ខ្ញុំព្រះករុណាសូមក្រាបនមស្ការថ្វាយបង្គំប្រជុំ3ចំពោះគុណព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដែលជារតនៈជាទីគោរពនិងជាទីជាថ្លាយ៉ាងក្រៃលែងនិងសូមក្រាបនមស្ការថ្វាយបង្គំចំពោះព្រះអង្គម្ចាស់គ្រូ នឹងលោកគ្រូដោយសេចក្តីគោរពមួយលើសូមគោរពបងប្អូនជនរំជើតខ្មែរទាំងអស់នៅលើពិភពលោកណាទាំងណាដោយសេចក្តីគោរពរាប់អានអំពីខ្ញុំក្នុងរាត្រីថ្ងៃ5កើតខែកដឹកឆ្នាំកុលឯកសៈពុទ្ធសករាជ2565ត្រូវនឹងថ្ងៃប្រហោះ ទី3ខែតុលាគ្រិស្តសករាជ2019ខ្ញុំព្រះករុណាខ្ញុំក៏នឹងវិលត្រឡប់មកជួបបងប្អូនសាជាថ្មីហើយនាំមកនៅព្រះធម៌ឬកថាបុរាណភាសិតឬកថាឯកសារដែលខ្ញុំបានចងចាំ ដែលខ្ញុំបានលើនៅបុរាណភាសិតលោកពូលហើយលោកបាននិទានកាលពីខ្ញុំនៅវ័យកុមារភាពតែណហើយចុះមុននឹងលើកយកនៅបុរាណភាសិតឬក៏កំរងលោកអ្នកប្រាជ្ញពីដើមដែលលោកពូលខ្ញុំព្រះករុណាខ្ញុំសូមក្រាបនមស្ការថ្វាយបង្គំចំពោះគុណប្រតនត្រៃ ទាំង3មានព្រះពុទ្ធរតន៍ព្រះធម្មរតន៍និងព្រះសង្ឃរតន៍ព្រមទាំងបងប្អូនជួនជាតិខ្មែរទាំងអស់នៅលើពិភពលោកណហើយចុះកុំអោយរាយរាប់និទានច្រើនពេកអីចាប់ដើមអំពីប្រវត្តិដែលលោកអ្នកប្រាជ្ញខ្មែរលោកចងក្រងទុក ឬកថាបុរាណភាសិតត្រង់ដែលខ្ញុំលើកយកបុរាណភាសិតមកនេះយើងអាចនិយាយថាធម៌ក៏មិនខុសព្រោះគ្មានអ្វីណាមួយដែលរស់នៅឥតធម៌ទេក្នុងលទ្ធិទាំងឡាយលើផែនដីទាំងមូលទោះបីគេថាគេមិនជាអ្នកកាន់ព្រះពុទ្ធសាសនាក៏គេនិយាយក្នុងលក្ខណៈធម៌ដែរ បើដូច្នោះបុរាណភាសិតក្តីឯកសារទាំងឡាយក្តីក៏នៅក្នុងធម៌ទាំងអស់ក៏ប៉ុន្តែធម៌នោះយើងចែកជាកុសលាធម្មាធម៌ជាកុសលអកុសលាធម្មាធម៌ដែលជាអកុសលប៉ុណ្ណឹងចុះខ្ញុំលើកនិទានអំពីរឿងស្ដេចកំឡុងពាក្យថាស្ដេចកំឡុងនេះលោកអ្នកប្រាជ្ញខ្មែរ លោកបានចងក្រងរឿងនិទាននេះពីព្រោះហេតុអ្វីបានតែលោកលើកមកនឹងវិបត្តិខ្មែរមានទី1អំណាចផ្ដាច់ការរបស់ស្ដេចដូច្នេះលោកអ្នកប្រាជ្ញស្រឡាញ់ជាតិពេកលោកក៏ចេះតែធ្វើការចងក្រងធ្វើឲ្យកូនខ្មែរធ្វើការពិចារណាប៉ុន្តែផ្ដាច់ការនឹងលើកយកនៅបទ ឧបមាចង់ជិះគ្រឿងពិចារណាបទទី2ដោយសារខ្មែរមិនមានសមត្ថភាពឬលក្ខណៈវិជាណាទៅចាប់ពាក្យចងក្រងរបស់លោកអ្នកប្រាជ្ញនឹងយកមកញែកសេចក្តីមិនបាន3ក្នុងសង្គមនោះសង្ឃក៏មានមែនបណ្ឌិតពហុសូត្រក៏មានមែនតែមកអំពីអំណាចផ្ដាច់ការ បើដូច្នោះលោកអ្នកពលក៏ចេះតែស្លាប់លោកអ្នកវិរិយជនស្នេហាជាតិក៏ចេះតែស្លាប់ហើយក៏អ្នកផងលោកមិនហ៊ានពលដោយសពថ្ងៃមានសង្ឡាក់ទង្វើរបស់ស្ដេចដែលធ្វើខុសទង្វើរបស់មេអ្នកដឹកនាំក៏ធ្វើខុសទង្វើអ្នកនយោបាយក៏ធ្វើខុសសង្ឃក៏មិនហ៊ានសម្ដែងសង្ឃក៏មិនហ៊ានប្រាប់ការពលថាសង្ឃមិនហ៊ានសម្ដែងនេះគឺមិនមែនសំដៅទៅលើសង្ឃទាំងអស់ទេពេលថាកំឡុង
ពាក្យថាកំឡុងមួយម៉ាត់អត្តន័យជ្រៅយើងមើលមិនឃើញទេពាក្យថាកំឡុងបកលណាក៏ដោយចោះស្ដេចក្ដីអ្នកដឹកនាំក្ដីសង្ឃក្ដីអ្នកណាមួយក៏ដោយចោះកាលបើអ្នកនោះមិនមានធម៌ប្រចាំក្នុងសណ្ដានឲ្យល្អប្របីទេឈ្មោះថាជាអ្នកកើតនៅក្នុង នេះត្រឹមស្ដីលោកអ្នកប្រាជ្ញពីព្រោះខ្លងមិនល្អដូច្នេះអកុសលធម្មមានមិនល្អទេមេអ្នកដឹកនាំក្ដីស្ដេចក្ដីដែលខ្ញុំនិទានអំពីស្ដេចកំឡុងអ្នកណាមួយក៏ដោយអ្នកណាក៏ដោយអ្នកណាក៏ដោយសូមបីតែទេវតាព្រំប្រថុយជន់ក៏គង់នឹងធ្លាក់ចុះឋានរកដូច្នេះការលើកមកនេះបកលាខ្ញុំពោលថាសង់លោកអ្នកបួសពិតជាអអន់ចិត្តហើយកុំ កុំអអន់ចិត្តប្រមាលមើលខ្លួនប្រគុណម្ចាស់ទៅថាតើប្រគុណម្ចាស់បំពាក់អកតិធម៌ប៉ុន្មានបើពាក់បំពាក់អកតិធម៌ឈ្មោះថាអ្នកសាងបាបកម្មបើសាងបាបកម្មឈ្មោះថាជាអ្នកមានក្នុងក្នុងសណ្ដានស្ដេចរឿងនិទាននេះពីរោះរំដំណាស់ប៉ុន្តែខ្មែរញែកសក្តីនេះរកអត់ឃើញទេលោកអ្នកណាអ្នកចេះដឹងទៅអាចយល់ ទៅអាចដឹងបើខ្ញុំលើកថាលោកអ្នកណាដឹងអញ្ចឹងខ្ញុំអ្នកដឹងពលអួតខ្លួនឯងឬយ៉ាងណាមិនដូច្នោះទេចង់ឲ្យកូនខ្មែរគ្រប់រូបគ្រប់អាត្មាព្រះសង្ឃគ្រប់រូបគ្រប់អង្គពិចារណាថាតើរឿងនេះពិតឬក៏មិនពិតចង់ឲ្យឧបាសកឧបាសិកាអ្នកជឿជាក់ក្នុងគុណព្រះរតនត្រ័យនឹងលោកពិចារណាថាតើសមទំនងដែលឬយ៉ាងណាខ្លុងកាលណាបើយើងលើកអំពីពាក្យថាខ្លុង គឺបកលនឹងស្ពេនៅអកុសលកម្មបត្តិទាំង10បាននេះថាអំពើអាក្រក់10ប្រការបានសេចក្តីថាស្ដេចនឹងក៏ស្ពេផងហើយស្ដេចនឹងក៏គ្មានទុះសពិតរាជធរ10ផងស្ដេចនឹងគឺមិនមានធរ5ប្រការនៅក្នុងសណ្ដានផងព្រះរាជាចក្រពត្តនឹងគឺមិនមានអង្គ5ប្រចាំក្នុងសណ្ដានផងព្រះរាជានឹងមិនមានអាជីវៈបរិសុទ្ធផង ព្រះរាជានឹងគឺមិនមានគុណសម្បត្តិអបាសៈទាំង5ផងនេះខ្លុងនេះខ្លុងខ្លុងនេះបើប្រៀបឲ្យដល់ឲ្យដល់កម្រិតមែនទែនខ្លុងធម្មជាតិនៃការមករដាប់រដប់ក្នុងសព្វសារពាំងកាយប្រសើរជាងឲ្យតែអ្នកនោះមានគុណធម៌រីឯខ្លុងរបស់អ្នកមិនមានគុណធម៌នេះខ្លុងនេះគឺកាយសាហាវណាស់អាចធ្វើឲ្យអ្នកផងស្លាប់ដោយសារខ្លួនពីរោះណាស់បងប្អូនជនរួមជាតិខ្មែរទាំងឡាយ មេអ្នកដឹកនាំពលគឺលោកហ៊ុនសែនក្តីបើលោកមានខ្លុងយ៉ាងនេះខ្លុងនេះខ្ញុំបញ្ជាក់ថាអកុសលកម្មបត10អកុសលធម្មមានចេតសិកដែលជាអកុសលចុះ22 ចេតសិកដែលនាំឲ្យអាក្រក់នេះខ្លុងកាលណាមេអ្នកដឹកនាំមិនមាននយុគធម៌6ផងកាលណាមេអ្នកដឹកនាំមិនមាន ទុះសពិតរាជធរ10ផងកាលបើមេអ្នកដឹកនាំមិនមានគុណសម្បត្តិអបាសៈ5ផងកាលបើមេអ្នកដឹកនាំមិនមានអាជីវៈបរិសុទ្ធ5ផងកាលបើមេអ្នកដឹកនាំនេះគ្មានធម៌នេះហើយឈ្មោះថាបកលនេះគឺកើតខ្លុងម្ដងទៀតខ្លុងនេះប្រសិនបើខ្លុងធម្មចិត្តរដាប់រដប់លពេងលពើងក្នុងសពសារពាំងកាយប្រសើរជាងឲ្យតែបកលនោះ មានគុណធម៌រីឯរោគខ្លុងនេះគឺមិនបានផ្ដល់នៅសេចក្តីទុកដល់អ្នកដទៃទេរីឯអ្នកដែលមិនមានធម៌នេះឈ្មោះថាជាអ្នកកើតខ្លុងនេះមួយលៀនដងធ្វើបាបខ្លួនឯងហើយធ្វើបាបអ្នកដទៃផងបើយើងនិយាយភាសាសាមញ្ញក្នុងធម៌និយាយថាជន់ពេលឬអាសប្បុរសវាធ្វើឲ្យខូចប្រយោជន៍ពីរប្រយោជន៍ខ្លួនឯងផងប្រយោជន៍អ្នកដទៃផងប្រយោជន៍ក្នុងបច្ចុប្បន្នផងប្រយោជន៍ក្នុងបរលោកផង បងប្អូនជនរួមជាតិខ្មែរទាំងឡាយនេះស្ដីអំពីបកលឬក៏ថាស្ដេចកំឡុងសម័យថ្ងៃមួយស្ដេចកំឡុងនេះក៏ចង់មានប្រាថ្នាចេញទៅក្រសាលនេះទេណាព្រៃដើម្បីធ្វើឲ្យខ្លួនទទួលនៅភាពសប្បាយរីករាយក្នុងហៅថាព្រៃទីឆ្ងាយក្រៅអំពីនគររបស់ខ្លួនឬក៏ថាក្រៅអំពីវៀងរបស់ខ្លួន ស្រាប់តែធ្វើដំណើរទៅហើយក៏ចេះតែសបាយក្អាកក្អាយស្រាប់តែដល់កន្លែងមួយទីស្នាក់ឬក៏អាស្រ័យរបស់អីសីហើយអីសីនោះបានចារឹក
No asaw. Banja ampi bokol nea kat klung. Pea ni sam kana. Pea ta klung ni ba bokol sang ampe akra hai. Trow tet dai chet leh mong oi oh. Tu bay tai. Cho rư họ tok nong teh kadao. Pea ni sam kan knong nai. Trow tet dot kom lao. អំពើអាក្រក់ទាំងឡាយដែលធ្វើឲ្យខ្លួនសៅម៉ងខ្លួនឯងផងទៅដល់អ្នកដតីផងប៉ុន្តែដោយសារលោកអ្នកប្រាជ្ញលោកចងក្រងមិនបានចាប់យកចំណុចដូចខ្ញុំពោលទេព្រោះថាក្នុងសម័យនោះផ្ដាច់ការរបស់ស្ដេចគឺអ្នកណាហ៊ានហាមាត់មិនបានទេយើងបានសិក្សាច្បាស់សូមបីតែមនីវងសូមបីតែសារាមរិទ្ធខ្ញុំបានសិក្សាប្រវត្តិច្រើនជាប្រលឹកណាស់ ឯកសារនៅសពថ្ងៃកាលណាបើចាប់អ្នកតស៊ូណាបានម្នាក់រមែងកាត់កោដោតនឹងឈើដង្ហែក្បាលបកលអ្នកវិរិយជននោះមិនចង់ឲ្យអ្នកស្រុកធ្វើតាមដូច្នេះពាក្យថាកំឡុងនេះគឺអាក្រក់ដើម្បីនឹងកាត់ផ្ដាច់នៅកំឡុងនេះត្រូវតែបកលនឹងក្លាហានហ៊ានបូជាពេលីកម្ម ដើម្បីលះបង់ឲ្យអស់នៅទង្វើអាក្រក់ដែលខ្ញុំបានលើកមកទាំងប៉ុន្មានប្រសិនបើស្ដេចមិនមានទុះសពតិយធោស្ដេចត្រូវតែមានទុះសពតិយធោលះបង់ខ្លួនបើស្ដេចមិនមានបានន័យថាធัวប្រាំប្រការរបស់ខ្លួនដាច់ខាតត្រូវតែលះបង់ឲ្យអស់នៅទង្វើដែលមិនមានចាប់យកប្រធัวប្រាំប្រការនឹងឲ្យបាននេះទៅលះបង់នៅរោគខ្លួនដូច្នេះបរាណដែលលោកចងក្រងនៃលំបាក ខ្ញុំបានលើកពីខាងដើមហើយថាលំបាក់យល់តែប្រសិនបើលោកធ្វើឲ្យងាយលោកអ្នកចងក្រងនោះក៏នឹងត្រូវស្លាប់ដូច្នេះចរិតនៅក្នុងទីអាស្រ័យរបស់អីស្អីលោកបានពោលថាអ្នកណាការរោគខ្លុងត្រូវគ្នានឹងរឿងសម្ដេចកំឡុងដែលខ្ញុំពោលហើយហេតុអីបានដល់លោកលើករឿងស្ដេចព្រោះស្ដេចគឺជាអ្នកនាវាប្រៀបបានដូចជាគោឧសភៈដឹកនាំអ្នកទាំងឡាយដឹកនាំវងទាំងឡាយឆ្លងទន្លេឆ្លងស្ទឹងឆ្លងសមុទ្រមិនឲ្យគ្រោះកាចមកដល់ក្រុមរ
ហើយត្រូវយកថ្នាំមួយថ្នាំគឺអ្វីពលគឺធម្មអស្សថៈព្រះធម៌ដែលជាការពាររកក្នុងបាន បោះចូលនៅក្នុងផ្ទះដែលបកលហេនហក់ចូលទៅក្នុងនោះទៅក្នុងឱកាសនោះស្រាប់តែមានលោកនេនមួយអង្គដែលនៅចាំទីអារាមពេលនោះអីសីលោកមិនបានគង់នៅទីនោះទេគឺលោកទៅធ្វើពិធីសមង្ស្មាតចង្ក្រមឬក៏ធ្វើពិធីសមាធិដើម្បីស្វែងរកនៅធម៌យកមកប្រោះដល់ផងអ្នកទាំងឡាយអស់លោកសាទៅសັບអរោះទាំងឡាយពេលដែលលោកនេនបានឃើញអាការៈ ព្រះរាជាស្ដេចកំឡុងនោះទៅដល់ទីនោះហើយក៏បានទូលប្រាប់ទៅដល់ព្រះរាជានោះថាបបិទ្ធមហារាជបបិទ្ធលោកម្ចាស់លោកអ្នកកើតខ្លុងបើអ្នកចង់ជាសះស្បើយនៅរោគខ្លុងនេះលោកធ្វើតាមខ្ញុំប្រអងចោះចូលលោកហក់ចូលក្នុងផ្ទះដែលកំពុងឆេះនេះកំពុងពុះនេះខ្ញុំនឹងយកថ្នាំមួយនេះពីផ្ទះនេះ ដើម្បីបងចូលលោកម្ចាស់ក៏នឹងរស់ជីវិតឡើងមកវិញហើយរោគខ្លុងក៏នឹងត្រូវជាសះស្បើយខ្មែរអ្នកសាងបាបកម្មមេស្ដេចអ្នកសាងបាបកម្មមេអ្នកដឹកនាំអ្នកសាងបាបកម្មស្ដេចក៏កើតខ្លុងក្នុងសណ្ដានមេអ្នកដឹកនាំក៏កើតខ្លុងក្នុងសណ្ដានលោកអ្នកបួសមួយចំនួនក៏កើតរោគខ្លុងក្នុងសណ្ដានខ្ញុំបញ្យល់ឲ្យខាងដើមបើកាលណាគ្មានធម៌ឈ្មោះថាខ្លុង បើស្ដេចគ្មានធម៌ឈ្មោះថាខ្លុងបើមេអ្នកដឹកនាំគ្មានធម៌ឈ្មោះថាខ្លុងព្រោះអាក្រក់អកុសលធម្មានៅពេលដែលស្ដេចកំឡុងនោះដែលមានចិត្តអាក្រក់លក្ខណៈសាមញ្ញ
ព្រៀបបានដូចជាស្ដេចចាប់ថ្ងៃព្រៀបបានដូចជាមេសាប់ថ្ងៃកុហកបោកបញ្ឆោតធ្វើបាបធ្វើទុកធ្វើទោសធ្វើទរណកម្មយើងឃើញហើយសង្គ្រោះជាតិស្ដេចកំឡុងនេះបានចោះហត្ថលេខាទម្លាក់នេះក៏ខ្លងសុតអាក្រក់សុតគ្មានល្អត្រង់កន្លែងណាទេស្រាប់តែថាបើដូច្នោះមានតែលោកម្ចាស់ហក់ចូលមុនទៅទើបយើងខ្ញុំព្រះអង្គជឿលោកម្ចាស់ លោកអ្នកមានសិលលោកចង់សង្គ្រោះសណ្ដោសដល់ផងអ្នកទាំងឡាយឲ្យឆ្លងផុតអំពីសេចក្តីទុក្ខស្ដេចចិត្តអក្រក់សាមានមេអ្នកដឹកនាំអក្រក់សាមានអ្នកនយោបាយចិត្តអក្រក់សាមានមិនបានកាន់ពាក្យសច្ចៈនេះគឺស្ដេចខ្លងដោយស្ដេចចាប់ថ្ងៃគឺកើតខ្លងព្រោះគ្មានសច្ចៈមេអ្នកដឹកនាំសាប់ថ្ងៃកើតខ្លងព្រោះគ្មានសច្ចៈនៅពេលដែល លោកណេននោះហក់ទៅបានប្រាប់ច្បាស់ដល់ស្ដេចកំឡុងថាកាលបើខ្ញុំព្រះអង្គលោតចូលក្នុងផ្ទះហើយសូមលោកម្ចាស់យកថ្នាំពីម្ខាងនេះទៅទម្លាក់ចូលខ្ញុំព្រះអង្គក៏នឹងកើតមកជាសងវិញជាលោកណេនវិញស្ដេចកំឡុងចិត្តអក្រក់សាមានគ្មានសច្ចៈធម៌គ្មានសច្ចៈហវេសាធុទរង្រសានឹងពាក្យពិតមិនមានរសជាតិផ្អែមមិនមានលោកណេននោះក៏លោកហក់ចូលទៅ ពេលនោះក៏នឹងក៏រលាយខ្លួនបាត់ទៅស្ដេចកំឡុងចិត្តអាក្រក់ក៏ពោលឡើងថាវាគ្មានអាណាដែលរលាយហើយអាចបោះថ្នាំនេះចូលទៅកើតមកជាមនុស្សវិញបាននេះគឺខ្វះសច្ចៈហើយក៏ចាប់ផ្ទះនោះបោះចោលទៅលោកនេនក៏នឹងក្លាយទៅជាដុំថ្មពេលលោកឥសីមកដល់វិញក៏បានឃើញអាការៈសពបែបយ៉ាងហើយទើបឥសីនោះ បានខឹងសម្បាចំពោះស្ដេចកំឡុងនោះថាបើដូច្នោះអ្នកណាកើតខ្លុងសងកើតខ្លុងក្តីស្ដេចកើតខ្លុងក្តីមេអ្នកដឹកនាំកើតខ្លុងក្នុងសណ្ដានក្តីសូមឲ្យកំឡុងនោះកុំជាឲ្យអ្នកនោះទទួលទុកទទួលទោសទទួលរងកម្មអស់មួយជីវិតបងប្អូនជនរួមជាតិខ្មែរទាំងឡាយអត្តន័យសំខាន់ដែលយើងមិនដែលឮមិនដែលដឹង ខ្មែរគ្រប់រូបគ្រប់អាត្មាបានស្អប់រោគខ្លងព្រះសង្ឃគ្រប់រូបគ្រប់អង្គបានស្អប់រោគខ្លងមេត្តាលះកំឡុងនេះចោលឲ្យអស់ពីសន្តានពាក្យថាកំឡុងគឺចំណុចណាមួយដែលដើរប្រះចាក់ធរហើយបកលនោះគឺកើតខ្លងទាំងសង្ឃក៏ដោយក៏កើតខ្លងទាំងស្ដេចក៏ដោយក៏កើតខ្លងទាំងមេអ្នកដឹកនាំក៏ដោយក៏កើតខ្លងនេះនិទានរឿងអំពីស្ដេចកំឡុងដែលបុរាណអាចារ្យលោកបានចងក្រងទុករាប់រយឆ្នាំមកហើយ ខ្ញុំក៏រលឹកចាប់ផ្លឹកនាំយកព្រះធម៌នេះព្រោះឃើញទង្វើរបស់ស្ដេចគ្មានធម៌គឺកើតខ្លងទង្វើរបស់មេអ្នកដឹកនាំគឺកើតខ្លងទង្វើរបស់លោកអ្នកសម្ដែងធម៌មួយចំនួនក៏កើតខ្លងទង្វើរបស់អ្នកគ្រប់គ្រងជំនាញបកលអ្នកកើតខ្លងខ្លងកើតខ្លងបោកនិងខ្លងខ្លងទី1ទី2ទី3ខ្លងច្រើនអកុសលច្រើនឡើងច្រើនឡើងដើបទៅដូចនេះស្រុកខ្មែរ គឺមានវិបត្តិព្រោះរោគខ្លងអកុសលធម៌នេះក្នុងសណ្ដានប្រចាំតាំងពីពេលនោះមកដល់ថ្ងៃនេះអស់លោកសាទៅសັບរះទាំងឡាយប្រសិនបើចង់ការពាររោគខ្លងនេះកុំឲ្យមានទី1កូនខ្មែរគ្រប់រូបគ្រប់អាត្មាត្រូវកាត់ឲ្យដាច់អំពីទង្វើអាក្រក់ទោះបីស្ដេចក៏យើងហ៊ានពោលថាអាក្រក់សង្ឃធ្វើទង្វើអាក្រក់យើងត្រូវហ៊ានថាសង្ឃធ្វើទង្វើអាក្រក់មេដែលដឹកនាំធ្វើទង្វើអាក្រក់យើងត្រូវហ៊ានយល់ថាទង្វើធ្វើអាក្រក់ ប្រសិនបើយើងមិនហ៊ានពោលមិនហ៊ានថារោគខ្លងនេះគឺនៅប្រចាំក្នុងសណ្ដានយើងទាំងអស់គ្នាពោលគឺសត្វលោក sentient being even now you can even get rid of trouble or problem please hurry up hurry up please leprosy just like the fire is on your head cure right now treatment right now do not wait if you wait you will have more problem ការអត្ថាធិប្បាយស្រ័យបំភ្លឺព្រះធម៌ស្ដីអំពីព្រះយេស្ដេចកំឡុងដែលខ្ញុំបានសិក្សាពីយូរលង់ណាស់មកហើយតាំងពីវ័យនៅកុមារភាពរហូតមកដល់ពេលនេះប្រជញ្ញច្រើនដោយយល់ទៅតាមកាលពេលវេលាមានកំណត់ ខ្ញុំព្រះករុណាខ្ញុំសូមក្រាបនមស្ការថ្លែងបង្គំលាជម្រាបលាបងប្អូនត្រឹមតែប៉ុណ្្នឹងសិនបាទសូមអរគុណ